ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីនៅក្នុងឱកាសប្រពខួប10ឆ្នាំនៃការគ្រងរាជ្យរបស់ព្រះអង្គកាលពីម្សិលមិញបានកោតសរសើរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះការអភិវឌ្ឍនិងសន្តិភាពសម្រាប់ប្រទេសជាតិទោះបីជាយ៉ាងនេះក៏ដោយអ្នកវិភាគសង្គមអះអាងថាការដឹកនាំរបស់លោកហ៊ុនសែនមានគុណសម្បត្តិនិងគុណវិបត្តិจากរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព្រះមហាក្សត្រមានបរិយាបន្ទូលនៅមុខមន្ត្រីរដ្ឋាភិបាលព្រះសង្ឃនិងពលរដ្ឋប្រមាណ 10000 នាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមនុស្សវៃឆ្លាតហើយបង្កើតឲ្យមានគោលនយោបាយសមស្របមួយចំនួនដែលនាំឲ្យប្រទេសកម្ពុជាទទួលបានសន្តិភាពនិងស្ថិរភាពនយោបាយព្រះមហាក្សត្របញ្ជាក់ទៀតថាប្រទេសកម្ពុជានិងប្រជាជនកម្ពុជានឹងមានអនាគតល្អទៅថ្ងៃក្រោយជាមិនខានដែលឡាយព្រះរាជសារព្រះមហាក្សត្រចុះកាលពីថ្ងៃទី27 តុលាផ្ញើទៅឲ្យអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបញ្ជាក់ថាព្រះអង្គសូមកោតសរសើរចំពោះអ្នកស្រីប៊ុនរ៉ានីដែលមានសន្តានចិត្តដ៏ល្អប្រពៃប្រកបដោយការសន្តោសបានបរិច្ចាគទាំងកម្លាំងកាយចិត្តនិងសម្ភារៈដឹកនាំមនុស្សធម៌ចូលរួមរំលែកសេចក្តីទុក្ខលំបាករបស់ប្រជារាស្ត្រជាពិសេសស្ត្រីនិងកុមារលោកហ៊ុនសែនមានដើមកំណើតពីខេត្តកំពង់ចាមដំណើរជីវិតរបស់គាត់វិវត្តតាំងពីក្មេងវត្តជាទាហានខ្មែរក្រហមជាអ្នកការទូតនិងចុងក្រោយបំផុតជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាលោកបានដឹកនាំប្រទេសកម្ពុជាជិតរយៈពេល3ទសវត្សរ៍មកហើយកាលពីការបោះឆ្នោតចុងក្រោយខែកក្កដាឆ្នាំ2013គណៈបកប្រជាជនកម្ពុជារបស់លោកបានធ្លាក់ប្រជាប្រិយភាពនិងសម្លេងឆ្នោតលទ្ធផលឆ្នាំ2013គណៈបកប្រជាជនកម្ពុជាទទួលបាន68អាសនៈចុះពី90អាសនៈអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីបញ្ជាក់ថាក្នុងរយៈពេល3ទសវត្សរ៍ក្រោមការដឹកនាំរបស់លោកហ៊ុនសែនមានផលវិជ្ជមាននិងផលអវិជ្ជមានការគ្រប់គ្រងប្រទេសហើយនឹងនៃសេដ្ឋកិច្ចវិញគឺវាស្មើសូន្យហេតុអីពីព្រោះយើងបានមួយវាបាត់មួយយើងបានហេដ្ឋារចនាសម្ព័ន្ធវវ័នប៉ុន្តែយើងបាត់ធនធានធម្មជាតិយើងបាននៅស្ថិរភាពសន្តិសុខ